ចា៎បាទសូមអរគុណដល់លោកនៅសុភ័ក្រដែលបានលើកយកនៅបទចម្រៀងនេះមកបង្ហាញជូនដល់ប្រិយមិត្តទូរទស្សនិកជនបានតាមដានទស្សនានៅក្នុងកម្មវិធីនេះចា៎បាទដូច្នេះតាមរយៈនៃការឆ្លុះបញ្ចាំងនៅក្នុងបទនេះដូច្នេះគឺថាសម្រាប់បាទប្រជាជនខ្មែរយើងជាពិសេសគឺយុវជនយុវនារីទាំងអស់បាទគួរតែយកតម្រាប់តាមនៅថ្នាក់ដឹកនាំរបស់យើងដែលខំតស៊ូវត្តាំងពីគ្រាក្រលំបាករហូតបនខ្លាយទៅជាអ្នកដឹកនាំហើយមានប្រាជ្ញាឆ្លៀសវ
ទាក់ទងទៅនឹងអត្តន័យនៃបទចម្រៀងអមៃមិញនេះយើងឃើញថានៅតាមទីវត្តអារាមនេះគឺសម្បូរទៅដោយជង្រុកចាអសសាស្ត្រខ្មែររបស់យើងចាទោះដូច្នេះជម្រាបជូនដល់យុវជនយុវតីរបស់យើងទោះបីជាយើងរៀនឬក៏សិក្សានៅទីកន្លែងណាក៏ដោយយើងត្រូវខិតខំប្រឹងប្រែងចាបាទសូមអរគុណហើយសូមបន្តកម្មវិធីរីករាយជីវន្តទៀត យើងខ្ញុំទាំងបីអ្នកសូមលំអរកាយចំពោះប្រិយមិត្តទ្រទស្សនិកជនដែលកំពុងតែតាមដានទស្សនាកម្មវិធីរបស់សមាគមទ្រទស្សន៍កម្ពុជាចាស់ហើយនៅក្នុងថ្ងៃនេះយើងខ្ញុំទាំងបីអ្នកពិតជំនាញកិត្តិយសខ្លាំងណាស់ក៏តំណាងឲ្យស្ថានីយ៍ទ្រទស្សន៍អប្សរាពលិខដប់មួយដើម្បីចូលរួមអបអរសាទរខួបអនុស្សាវរីយ៍លើកទី31នៃទិវាជ័យជំនះ7មករាបាទទោះបីជាយើងខ្ញុំទាំងអស់គ្នាជាពិសេសគឺលីដាខ្ញុំបាទសំភោះចារិយា มันถัดในขนมไว้ได้ตอนสมัยได้มีการชี้จับยานาก็ได้แสดงตามระยะเอกสารในการปรับอัมพีอปมดายอมปูมิงแตงอ้ออัมพีการชี้จับนุยึกชมก็นึกถ้าเพื่อจะมีระบบนี้เป็นประกอบแมนมาตรวจสอบไงนี้เอาไว้ไปบันปลายคลายข้อปีกาติมุนเบื้องกึศเตลีดาในเปิลแดลในขนมระบบสมัยปุ่นปนนุมีแต่การชี้จับที่มีแต่การเผยท่า ថ្ងៃស្អែកខ្លួននឹងស្លាប់ឬក៏យ៉ាងម៉េចណាបាទប៉ុន្តែមកដល់បច្ចុប្បន្ននេះឆ្លងតាមរយៈ1979គឺ7មករាប្រទេសកម្ពុជាបានរួចផុតចាអំពីការភ័យខ្លាចទាំងអស់នោះហើយហើយមកទល់បច្ចុប្បន្ននេះមានតែការវិវត្តទៅមុខជាបន្តបន្តចាចារ្យារំភើបយ៉ាងណាដែរសម្រាប់ឱកាសនេះ នាងខ្ញុំមានសេចក្តីរំភើបខ្លាំងមែនទែនចាទោះបីជានាងខ្ញុំកើតមិនទាន់នៅរបបខ្មៅងងឹតនេះមែនប៉ុន្តែនាងខ្ញុំមានមោទនភាពខ្លាំងណាស់ដែលបានកើតនៅក្នុងសម័យសម្តេចតេជោដែលកើតមកហើយគឺស្គាល់តែនៅសន្តិភាពចានឹងការអភិវឌ្ឍគ្រប់វិស័យបាទលីដាចារ្យាបើយើងមើលកលិទ្ធិមើលអតីតកាលវិញបុព្វបុរសរបស់យើងបានបន្សល់ទុកនៅកេរដំណែលជាច្រើនជាពិសេសផ្នែកអរិយធម៌និងវប្បធម៌ ตัวอย่างมีศิลปะมวยลีดาทรอปตุสนาที่คือจับไปจารยาอ๋อจ้ายังคิดท่ามาดอลปัจจุบันนี้มีศิลปะก่อเชิงจ้ายังบางยังประสบแต่เนียมก่อท่าคือชีวิตศิลปะก่อท่าเฮ้ยบ้านในกรุงปุงแต่ต่อสู้จมสำหรับอาชีพบ้านสมัยเชื่อเยอะท่าจมพูการจริงจับไปในขนมกรรมวิธีดอกเบสเซบิซาดำใบรวมลึกแต่เราคุ้มบนรายจัดสัปปรมบุญปรัมปีมากราปีปอนด์ดับ สมาคมตุรกีกัมพูชีก็สู้บังไฮนุตุสนายเพียบมุ้ยคือจะไปดองเวงบ้านจ้าขนมเนียมขโมยขโมยได้จีอายุปัจจุบันยูเวนารีจำนวนกลายก็ส้มกรุบเอ็นเจิ้นศิลปะเปียะศิลปะก็จ้าคือประเทศจ้าตั้งใบเอ็นเจิ้นหมอกบอสไรนึกสำนวนโฟฮาคลำซ้าเกล้าจำนวนจึงท้าทั้งไงจีจำเนี้ยปรามปีเมกะดำใบอ้ออ้อสะโตนึก ត្រជាក់ងៃធ្លាក់ចំនួនមន់លងយើងទឹកជោលោតយំយាមបដល់ម៉ងហើយខ្ញុំឡើងមកភ្លាមមនៅទីមទៀងជ្រៀងកំដរដល់អស់លោកហើយនឹងលោកស្រីបាញ់ចឹង
ដល់អាយ៉ាដាមអ្នកអុកញ៉ាអស់លោកហើយនឹងលោកស្រីចម្រៀងយ៉ាបៃបន្ទន់សេរសីហើយលើកដៃគោរពដាក់វត្តអ្នកមហង្សការអាហង្តាំងខ្ញុំហាត់លើកដៃប្រតិបត្តិបង្គំផ្ចង់ចិត្តតឡោកកប៉ាឡារសាអង្គុណបរិសុទ្ធត្រង់វសាសាយ ខ្ញុំរៀងជាបៃបន្ទន់សេរសីហើយអនកាយពីចងាយគោរពសម្ដេចយ៉ាងបៃអើយសូមគោរពសម្ដេចអគ្គមហាធម្មពុទ្ធសាជាស៊ីមប្រធានព្រឹទ្ធសភាជាទីមេត្រីនិងសូមគោរពសម្ដេចអគ្គមហាពញាចក្រៃអើយហេងសំរិនប្រធានរដ្ឋសភាលើកហាត់វវ៉ាន់ទាគោរពសម្ដេចអគ្គមហាសេនាបតីដៃជូហ៊ុនសែននិងលោកជំទាវតំណាងរាជរដ្ឋាភិបាលជាតិដល់ត្រកាលជាទីមេត្រី គោរពអាយ៉ាដាមអ្នកអុកញ៉ាអស់លោកស្រីព្រមទាំងមន្ត្រីគ្រប់ស្ថាប័នណាគោរពលោកយាយលោកតារាសាស្ត្រប្រាំចាំសិលប៨លោកគ្រូអ្នកគ្រូពហុសូតរហូតកវីបណ្ឌិតឫស័តបញ្ញវន្តសាស្ត្រាចារ្យនិងសូមគោរពដល់បងបងកងរាជអាវុធហត្ថអើយនគរបាលជាតិកងយុទ្ធពលខេមរៈភូមិន្ទព្រៀបបីដូចជាក្បាលម៉ាស៊ីនការពារជាតិមាតុភូមិយើងសពថ្ងៃ ក្រោយថ្ងៃរំដោះ7ខែមករាយើងមានវាសនាបានមកជួបមុខផុតពីចង្វាក់ខ្នោះគ្នាហើយនឹងគុកឆ្លងផុតពីទុកព្រោះដែលប្រហារឥឡូវយើងត្រូវប្រែជីវភាពថ្មីជួបជុំប្រពន្ធប្តីក្រុមគ្រួសារសំលៀកបំពាក់ដៃគ្រប់អាត្មារុងរឿងថ្លៃថ្លាយើងមានសេរី ថ្លៃថ្នូរហើយសំស្របរស់ក្នុងរបបរាជរដ្ឋាភិបាលយើងសពថ្ងៃជាទីកក់ក្តៅទាំងយប់ថ្ងៃមានសិទ្ធិសេរីគ្រប់អាត្មាអើយអើយអើយ